Hi, everybody. Nice to see you again. Now let's translate three more beautiful everyday English idiom with me. And the first idiom means saying after an unpleasant experience, you are careful to avoid something similar. Saying after an unpleasant experience, you are careful to avoid something similar. គេវាជាសុភាសិតដែលមានន័យថាបន្ទាប់ពីបទពិសោធន៍ដ៏អាក្រក់មួយបទពិសោធន៍មិនល្អមួយបទពិសោធន៍មិនគួរជាទីគាប់ចិត្តមួយ unpleasant you are careful ឥឡូវគឺអ្នកប្រុងប្រយ័ត្នដើម្បីបញ្ជះexperience ឬក៏ហេតុការណ៍ដែលវាស្តៀងគ្នាទៅនឹងអ្វីដែលកើតឡើងជាមួយយើងណាបទពិសោធន៍ឬក៏ស្ថានភាពដែលមិនល្អដែលយើងមិនចង់បានកើតឡើងជាមួយយើងហ្នឹង Alright, so the idiom is see here once bitten twice shy ចឹងបើជាន័យត្រង់ literal meaning ដំបូងឡើយខំ ដំបូងនេះត្រូវបានខំហើយទៅពេលបន្តមកទៀតលើកទី1ត្រូវបានគេខំហើយលើកទី2គឺអៀនបដ ாய் អាហ្នឹងណា